បាទសូមគោរពជំរាបសួរដល់បងប្អូនពុកម៉ែមិត្តភ័ក្តិបាទនៅក្នុងបណ្ដាញសង្គម Facebook បាទទាំងអស់ជាទីគោរពជាទីនឹករលឹកបាទថ្ងៃនេះខ្ញុំបាទកុសលបាទជាតំណាងបាទនឹងជំនុំមុខឲ្យម្ចាស់ទៀនបាទឥឡូវនេះបានមកបាត់ផ្លាកដងបាទនេះបាត់ផ្លាកដងឈ្មោះម្ចាស់ជំនួយយើងដែលបានចូលរួមធ្វើដងទឹកមកកាមេរ៉ាមកចិត្តបាទនេះបាទជំនួយសប្បុរសធម៌ដងទឹកនេះគឺយើងចូលរួមគ្នាច្រើនអញ្ចឹងយើងដាក់អំណោយដងទឹកសាមគ្គីបាទនេះហើយដងទឹកនេះទី125បងប្អូនបាទទី125ហើយខ្ញុំបានទទួលជំនួយពីតាមរយៈបងស្រីយ៉ាំច័ន្ទបាទហើយនឹងសប្បុរសជនជាច្រើនអ្នកទៀតដែលបានចូលរួមជាមួយបងបាទនេះហើយថាបការបងគឺផ្ញើមកធ្វើដងទឹកហើយជួយដល់ចាស់ជរាក្រីក្របាទជនពិការហ្នឹងទូរគតជនដែលគាត់ក្រីក្រខ្វះខាតហ្នឹងបាទចំនួន7គ្រួសារទៀតតែម្សិលមិញយើងចែកបាន4គ្រួសារឥឡូវនេះយើងបានមកបកគោលដងទឹកនឹងបានបាត់ខ្លាចឈ្មោះដើម្បីឲ្យពួកគាត់បានប្រើប្រាស់នៅកន្លែងនេះគេហៅថាភូមិព្រៃព្រំបាទសង្កាត់រកាក្នុងបាទខេត្តតាកែវយើងទេបងប្អូនបាទឥឡូវយើងបានមកដល់កន្លែងហើយបានមានបងប្អូនបាទចូលរួមមានប្រសង់បាទនឹងធ្វើកិច្ចកម្មវិធីបាំងស្គូលនៅកន្លែងដងទឹកដើម្បីឲ្យម្ចាស់ទៀនយើងបានទទួលបានឃើញទាំងអស់គ្នាបាទហ្នឹងហើយអរគុណច្រើនមែនទែនម្ចាស់ទៀនយើងតាមរយៈបងស្រីយ៉ាំច័ន្ទនៅសហរដ្ឋអាមេរិកបាទហ្នឹងហើយក៏បញ្ជាក់ម្ដងទៀតហើយខ្ញុំបាទគ្រាន់តែជាតំណាងទេបាទតែមកបកគលជំនួសបងស្រីបាទបងអង្គចាប់ដើមកិច្ចចុះណាមុនបាំងស្គូលนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะวิจจะปัจจิยสังขาราปัจจิยวิจญาณังวิญญาณปัจจยาเนมรปังเนมรปปัจจยาสลายตนังสลายตนาปัจจยาภาษาปัจจยาเวทเนปัจจยาตนะหาปัจจยาอุปาเตียนังอุปาเตียนาปัจจยาปวะปัจจยาเจตปัจจยาจริยมรณังสากปริตาวตคตามนาสปายาสาสัมภวันเตเอวเมตังสกวลาสตกะกันตาสสมุทัยโยหันตเนจาวัตสังขาราอุปัตตวยธรรมโนอุปัจจตวาเนราชันตเตสังวาปัสมาสกาวอเจรังวัตยังกายาปัตวังอติเสสุตจตาเปตวัญญาณาเนราทังวะกลังการังยถาตันเดนกปาลาเกวะปาเจนเดกจรังเอวังจริยจมาจะอายังปาเจนแต่ปานเนนางภวะตสาพแมงกลังแมงโกทั้งปวงเจ้าเมียนดอลเนรักกันเจ้าสาพเทวดาสมเทวดาทั้งออกใบใบเรศาเนเนสาปปเทนเพียวเวนเนดอยอนุเพียมในพระพุทธเจ้าไม่จารอพระองค์สาปธรรมเมียนเพียวเวนเนดอยอนุเพียมในพระธาตุทั้งปวงสาปสังเกนเพียวเวนเนดอยอนุเพียมในพระสันทั้งปวงสเตสัตไทยพวันเตเตสวสได้ทั้งหลายโจเมียนดอลเนอ้อยบ้านสอบกาสาวเวเลียสติเยจนเกียรธาสัทธมาตสัทธมาตอิตังพลังเอตัสมังรัตนันตยาสมังสาปสาตนจันตสาวสมพอในจันดาจรตลากนองพระรัตนตรัยนุพอในโจเจียพอสำราญโจเจียพอสำราญโจเจียพอสำราญสาธุសូមជូនវគ្គផលឲ្យចំពោះទៅដល់គុណគ្រូឧបជាយាចាគុណញាតិកា7សន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចែកឋានកុសលការសូមសុខសេមសានដល់ឋានផុតទុក្ខទានឲ្យខ្ញុំបានធ្វើឲ្យព្រះគុណហើយខ្ញុំសាចាអូតទឺផលនេះណាបៃតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិត្តគ្រប់នេះគុំមកជួបជុំទទួលកូនចៅបានធ្វើនៅអំពើជាកុសលសូមទានឲ្យបានដល់ទួមណ្ឌលឆ្ងាយយ៉ាងណាកុសលទាំងអស់នឹងគ
លើទេវតាដែលមានចិត្តមេត្តាណផល្លាទាំងអស់នេះទៅជូនឲ្យខ្ញុំផងដោយបំណងសំបីទ្វេនៅឯណែបានប្រអែបញ្ជូនមកសូមមានចិត្តរីករាយហើយសប្បាយទទួលយកកូនចៅបានដេញឡងបញ្ជូនមកលោកគ្រប់គ្នាដើម្បីសោយផលទានសូមឲ្យបានជាកូនចៅទាំងអស់គ្នាសូមបូជាជូនទៅអង្គយ៉ាងចេញចេកុសលកម្មង្កាតាពាំងកិរិយ៉ាងเจนวิจามนสาเตตเสสุขตังกตังเยสาตาสังยินาวอาเทเยจสาตยินาวกตังปอยญพลังไม้อังสาไปเพียกีบกวันโตเตเยตังกตังสุวิติตังตันนังไม่เยเยจตาธนเจียนนอนเตเตเวียควันฟ้าในเวทจะจงสาไปลงจำเยสาตาจีวันตาหาระเอตุกาโอจะนางสาไปละพรต้องแบบมาเจตสาเตสมมันสมมันเบิร์ต้องเอาเนี้ยลูกนะអរគុណច្រើនមែនតើហ្នឹងឥឡូវយើងបានចាំព្រះអង្គនេះឲ្យតិចយើងនឹងប្រគេនបច្ច័យជារបស់ព្រះអង្គឥឡូវសូមចាប់វីដេអូមួយសិនដោយសារវីដេអូវែងពេកអរគុណច្រើនសុខសប្បាយជំរាបលាបាទ